លីយ៉ុងបរិសុទ្ធជីវិតស្រស់ថ្លាកាកែវវិទ្យុធីសេនធ័រធីវីបន្ទះពណ៌បៃតងព្រីមណូតប៊ុកពុកនឹងមុខចម្រាញ់ពីធម្មជាតិសារទឹកបំបត្តិជួយចុកចាប់គ្រុនក្តៅសម្រាប់បុត្រធីតាលោកនេះសាប៊ូកក់សក់ណូរ៉ាដែកហ្វ្លីនបំបារករៈជួយចុកចាប់បានភ្លាមនីអូទីកាបាំជួយចុករួយសាច់ដុំនឹងដល់នីអូទីកាបាំខេណាហ្សូនអស់បញ្ហាស្បែកអេតាស៊ីលថ្នាំការរោគជួយប្រព្រឹត្តនិងកាត់បន្ថយអាស៊ីតសូមគោរពនឹងជម្រាបសួរប្រិយមិត្តទស្សនិកជនជាទីគោរពនិងជាទីមេត្រីស្វាគមន៍លោកអ្នកមកកាន់កម្មវិធីអាណាចក្រនារីចា៎តែកម្មវិធីរបស់យើងតែនៅផ្សាយជូនទស្សនាជារៀងរាល់ថ្ងៃសៅរ៍និងថ្ងៃអាទិត្យវេលាម៉ោង1រហូតដល់ម៉ោង2រសៀលចា៎ហើយរាល់កម្មវិធីរបស់យើងគឺតែងតែបង្ហាញនៅអត្តន័យជាច្រើនទាក់ទងទៅនឹងការថែរក្សាសម្ភារអំពីជីវិតរស់នៅប្រចាំថ្ងៃក៏ដូចជាមុខរបរការរកស៊ីផងដែរចារកម្មវិធីរបស់យើងគឺតែងតែនាំយកជាមួយនឹងចំណេះដឹងច្រើនចែកម្លែកជូនដល់បងប្អូនរួមជាមួយនឹងរូបព័ន្ធផងដែរគ្រាន់តែធ្វើការ like ក៏ដូចជា share ហើយមិនសិនទៅកាន់មិត្តភ័ក្តិរបស់លោកអ្នកចាប់ពី10អ្នកឡើងទៅនៅក្នុង page អាណាចក្រនារីនឹងទទួលបានរង្វាន់យ៉ាងច្រើនពីវាគ្មិនរបស់យើងចាអរគុណហើយសម្រាប់ថ្ងៃនេះចាគឺថាឱកាសពីបងដើជុំស្រីមុំបិចនំឬទេអត់វិញទេស្រាប់ស្រាប់អីបងវិញគាត់ចេះសុបាយណាពេជ្រនឹងគាត់អត់ចេះអត់នេះគាត់ចេះវិចត្រូវគាត់ពេជ្រខ្ញុំចេះខ្ញុំចង់វិចណាខ្ញុំចង់វិចខ្ញុំវិចបានតែមួយវិចឲ្យខូចខ្ញុំកេងមើលម៉ាក់ខ្ញុំវិចហ្មងមិនអូនឯងបងអួយអូនរៀនអូនឯងមិនអួយអត់ខ្ជិលអូនឯងមិនដាក់វិចមិនដាក់អង្គុយនេះនេះអង្គុយមិនអង្គុយមិនក៏បានតាមធម្មតានៅម្ពិញយើងផ្ទះថ្មផ្ទះអីមែនទេចុះគ្នាទៅស្រុកកណើតអញ្ចឹងផ្ទះអ្នកនៅតាមបណ្ដាខេត្តគាត់រៀនខ្ពស់អត់ទេមានស្រុកមកពីណាខ្ញុំកើតនៅម្ពិញហ្នឹងឲ្យមើលម៉ែខ្ញុំជប់វិចសងវិចអីហ្មងធ្វើឡើងទៅលើដេកមើលតាមរៀនតែប៉ុន្មាននេះហ្នឹងមិនដល់គ្នាចង់គ្នាខ្ជិលតែដោយសារពិបាកថាផ្ទះនេះខ្ពស់ចឹងដេកមកមើលហ្មងចែអ្នកចិត្តខាងគេដើរកាត់មកទៅកូនក៏ខ្ជិលម៉េះដេកមើលដៃវិចនំគាត់មើលពេលគ្នាក៏មានរយៈដែរឡើងទៅលើអឺមើលតាមរៀនផ្ទះហ៎ប្លែកទៅហ៎ចឹងហ៎ពេញចឹងហ៎ហើយឡើយមុននឹងចូលកម្មខ្ញុំរបស់យើងសួរសិនទៅបានអានវត្តឲ្យទាំងអស់គ្នាខ្ញុំតាមធម្មតាថ្ងៃត្បូងខ្ញុំទៅ7វត្តហើយអូថ្ងៃទី1ហ្នឹងឯង7វត្តហ្មងចា7វត្តហ្មងចាគឺឲ្យខ្ញុំអត់ឯនេះមានអ្នកធនអ្នកអាតាសម្បីគាត់ទៅរបៀបទៅថតកុំថតអីនៅទីឆ្ងាយឆ្ងាយចឹងគាត់វិច្ចអីគេរបៀបស្អីរបស់សាហ្នឹងហើយរបស់អត់ទេរបស់សារបស់យើងទៅចូលនៅវត្តហ្នឹងចាបើតាមធម្មតាយើងទៅវត្តអញ្ចឹងទៅថតក្នុងវត្តអីអញ្ចឹងណាចាំថ្ងៃសិលឬក៏អីអញ្ចឹងខ្ញុំក្នុងឡានរបស់ខ្ញុំតែងតែមានគ្រឿងអីហើយខ្ញុំមានបាយមានអីបាក់ឡាំងខ្ញុំមិនតន់ញ៉ាំណាអញ្ចឹងខ្ញុំយកប្រកេនលោកសិនចាឬក៏ដាក់បច្ច័យតាមលទ្ធភាពដែលយើងមានអញ្ចឹងណាគាត់ថាគាត់អ្នកអាទៅយើងត្រឡប់ហើយខ្ញុំមុនជុំមុនបិណ្ឌខ្ញុំវិចស្លាប់ដកខ្ញុំវិចខ្លួនឯងវិចខ្លួនឯងហ្មងចាកូនហ្នឹងសំចិត្តយកទៅចែកជូនចាស់សិនអឺមានអីមាននេះអូស្លាតដល់មែនដល់គ្នាចង់អស់តែមិនមានទៅទៅច្រើនវត្តឲ្យទៅទិញគេទៅខាតអញ្ចឹងចង់ឲ្យចំណេញចាគេចង់ទៅណែណូណូអញ្ចឹងណូណូនិយាយមកខុសហើយអ្នកម្ដាយខ្ញុំលក់ចាប់ពួយអូអ្នកម្ដាយខ្ញុំលក់ចាប់ពួយខ្ញុំវិចបដាខ្ញុំដើម្បីឲ្យអ្នកចិត្តខាងគេឃើញថាយើងមានការវិចចាអញ្ចឹងមកទិញមួយចាទៅតែមកទិញចាតែមកទិញខ្ញុំយកទៅវត្តទៀតអញ្ចឹងវាអាចចំណេញពីរត្រួតអរគុណចាឥឡូវហ្នឹងពាក់ព័ន្ធជាមួយនឹងសំណួរផាន់យើងថ្ងៃហ្នឹងអត់ប៉ុនពាក់ព័ន្ធអត់ពាក់ព័ន្ធបងនោះក៏ជាស្នេហាដែរចាចាតែសួរថាអញ្ចេះគេសួរថានៅពេលដែលឧទាហរណ៍ថា
នៅក្នុងរដូវបុណ្យទានអញ្ចឹងស្រាប់តែមានកម្មវិធីអញ្ចឹងណាបុណ្យភ្ជុំចែកអញ្ចឹងណាតើមនុស្សខុសហ្នឹងគាត់ព្រោះយើងទៅលេងស្រុកទៅអត់អត់ទៅហ្មងបងចាខ្ញុំទៅកងការសង្សាយចាសង្សាយសង្សាតាមបាត់បើសិនគេបបួលយើងទៅលេងស្រុកគឺជាបានថាហ្នឹងគឺជាគេជួយចិត្តយើងគេចង់ឲ្យគេឲ្យតម្លៃយើងដែរបើគេខ្ញុំត្រូវទៅយើងទៅធ្វើទៅហ្មងទៅអត់ខ្ញុំត្រូវតាក់យកកូនគេខ្ញុំទៅហ្មងណាបងឡើងតាក់តែមើលទៅគាត់សាត់អូនតាក់តាក់យើងមានដំណាក់ការរបស់គេយើងរត់តាក់អញ្ជើញយើងទៅជួបជុំមកពុកម្ដាយគេយើងត្រូវទៅចង់និយាយថាគេអញ្ជើញខ្ញុំទៅទៅទេចាមកដល់ពេលបងមិនងាយគេបបួលហីលេងលោកពុកអ្នកម្ដាយគ្នាគាត់គិតទៀតចាចាំមកបនទៀនអញ្ចឹងអត់មកឯងបដើលីមួយកូនអញទៅអាហ្នឹងអញ្ចឹងណាទៅហ្នឹងហើយខ្ញុំទៅជិះរបាយត្រឹមត្រូវតែខ្ញុំគឺខ្ញុំទៅត្មងទៅចាទៅត្មងទៅមានគិតថាឥឡូវថាទៅទស្សនាទាំងអស់គ្នាថាតើសម្រាប់បងប្អូនរបស់យើងក៏ទៅឬក៏មិនទៅចាចាខ្ញុំគិតថាសំខាន់យើងបង្ហាញមុខគេឃើញសិនទៅគេសំខាន់ពេលហ្នឹងយើងធ្វើមិនច្រឹកយើងប៉ិតយើងកំលាក់ណាកុំទបៀតច្រឹកនៅមុខម៉ែឲ្យគេខ្ញុំធ្វើច្រឹកប៉ិតហើយជាមនុស្សស្រីដែរអឺរំទុំសភាពរៀបសារអញ្ចឹងណាចាអូទៅទៅក៏ទៅចាក៏ទៅមិនងាប់ទៅទៅមានអ្នកអត់ទៅអញ្ចឹងទៅព្រោះថាចាអឺអ្នកខ្លះគាត់គិតផ្សេងក៏គិតថាងំទៅមើលចុះប៉ះម៉ែឲ្យគេថាចេះអត់ចូលចិត្តអត់ចិត្តទេចាអញ្ចឹងគាត់ខ្មាស់អ្នកខ្លះគាត់មនោគមចេះទេគាត់ចេះថៃហ្នឹងខ្ញុំជាមនុស្សស្រីហ៎ត្រូវតែមកខាងខ្ញុំហើអ្នកឯងត្រូវមិនបើបងឯងស្រឡាញ់អូនបងឯងត្រូវមកខាងគ្រួសារអូនគឺយើងអត់ព្រួយគេហ្នឹងគេណាព្រួយអីតាមធម្មតាតែតែមានការបំរួលហីបងក៏ប៉ុនជួយវិញអូនពេលខ្លះឲ្យយើងគិតអញ្ចឹងក៏ថាបានតែពេលខ្លះគាត់ជាមនុស្សចាស់អញ្ចឹងធម្មតាយើងជាមនុស្សស្រីយើងជាកូនឧទាហរណ៍បើសិនយើងស្រឡាញ់គ្នាមួយគាត់គឺយើងជាកូនអញ្ចឹងមិនចាំឲ្យគាត់មករហយើងបើសិនយើងខាងប្រុសហ្នឹងបានថាមនុស្សប្រុសគឺគេដឹងពីគ្រួសារគេហើយថាម្ដាយឪពុកគេហ្នឹងបើកគ្រឿងធៀបអត់មកគេហ៊ាននាំយើងទៅចាអត់ទេតែចង់អូនចង់និយាយថាមនុស្សស្រីចាមនុស្សស្រីដែលជាសម័យខ្លួនគាត់ប្រកាន់គាត់ថាចាយើងស្រីមិនក៏ខ្មិនខាងប្រុសមកមើលយើងវិញចុះកាលលោកពុកអ្នកម្ដាយខាងកូនស្រីហ្នឹងគាត់ប្រកាន់ទៀតថាកូនឯងកូនស្រីកូនឯងត្រូវឲ្យខាងប្រុសហ្នឹងគេមកមកខាងយើងឲ្យយើងមើលគេផងឥឡូវចាស់តើចាមួយថ្ងៃហ្នឹងយើងទៅម្នាក់មកកណាត់ទៅអត់ទេបងគាត់ថាយល់ល្អគឺជុំមានតែមួយថ្ងៃឲ្យគុត់ម្នាក់មកកណាត់ម្នាក់ទៅខាងពេលអត់ខាងពីរគូឲ្យអូនពីរគូបើចាកុំឲ្យវល់អូណាត់មកវត្តហ្នឹងគឺទៅទាំងសងខាងហ្មងល្អហើយបងថាចាណាត់ទៅវត្តជួយវាយអញ្ចឹងយើងនាំទៅម្មាក់ប៉ាយើងគេទៅជំរងអូចឹងយ៉ាចាំទៅវត្តជួយវាអូនយល់ហើយអូនយល់គម្រោងរបស់គាត់គឺអញ្ចេះចាយើងមិនប្រាប់ម៉ែឪយើងទេបងឯងប្រាប់ទៅថាអញ្ចេះស្អែកខាងស្រីគេមកយើងចាដល់ពេលអូនឯងប្រាប់ប៉ាម៉ាក់អូនឯងទៅឃើញយល់ល្អអត់អូប៉ាម៉ាក់ស្អែកបងគាត់មកខាងយើងតែគឺអ្នកកូនខូចហ្នឹងចាគាត់មកពេលគាត់ពួកគាត់ចាស់ចាស់ពួកគាត់គាត់រៀងចិត្តហ្នឹងមកដូចយើងក្មេងហ្នឹងឥឡូវវីដេអូទី2ថាប្រិមត្តគាត់មានកំណត់ដូចយើងអត់ចាស់ចាស់ទាំងអស់គ្នាអឺសម្រាប់ខ្ញុំបើសិនជាមានមនុស្សជាទីស្រឡាញ់គេនិយាយទៅមនុស្សដែលគេស្រឡាញ់ខ្ញុំហ្នឹងគេប្របួលខ្ញុំទៅលេងស្រុកកំណើតនៅឱកាសបុណ្យភ្ជុំបិណ្ឌនេះហ្នឹងនេះខ្ញុំទៅព្រោះថាជាស្រុកកំណើតរបស់ខ្ញុំផងនិយាយទៅគឺខ្ញុំត្រូវតែទៅចឹងហ្មងចាចាម្យ៉ាងគាត់និយាយទៅចាសម្ដេចនេះចឹងនេះគាត់ថាគាត់គិតមួយបែបទៅថាទៅណាកុំឲ្យឃើញសាងច្រើនចាបើថាត្រូវបើថាត្រូវផ្ទះជាងវិញអូខ្ញុំបាននិយាយចឹងអត់និយាយវិញខ្ញុំមាននិយាយចិត្តដាច់ចឹងណាហ្នឹងនេះគាត់ថាគាត់ទៅដូចមួយមកតែគាត់ថាគាត់ចង់ឲ្យត្រូវធៀមចាប់អីមិញអត់មិញចាប់ឲ្យគាត់ចាប់
ចាប់កូនប្រុសគេត្រូវតែទៅខាងប្រុសហ្នឹងចាប់ចាប់ត្រីអត់ទេចង់និយាយថាយើងជាមនុស្សស្រីបើយើងស្រឡាញ់គេពិតប្រាកដយើងច្បាស់លាស់មួយគេជាអនាគតគេច្បាស់លាស់មួយយើងយើងអីខ្លាញ់ទៅចាចាយើងស្រឡាញ់កូនគេយើងត្រូវតែគោរពឪពុកម្ដាយគេបើយើងអត់ឲ្យតម្លៃឪពុកម្ដាយគេផងមិនប្រកាសថាគេយកយើងជាអនាគតដែរចាធម្មតាយើងស្រីក៏ចឹងដែរបើខាងប្រុសគេស្រឡាញ់យើងស្រឡាញ់គ្រួសារយើងក៏យើងសប្បាយចិត្តដែរចាចាអញ្ចឹងដូចបងមូលក៏និយាយអញ្ចឹងថាតែតែមានទៅហើយមានមកបើជ្រុលអញ្ចឹងណាត់ឲ្យជុំគ្នាតែម្ដងអរគុណច្រើនអញ្ចឹងសម្រាប់បងប្អូនទូទាំងនៃជនឬជាមស្ត្រីរបស់យើងទាំងអស់ចាពីសងលើការសម្រេចចិត្តទេថាតើគួរក៏បីទៅឬក៏មិនទៅពីព្រោះថាជាក់ស្ដែងយើងមើលទៅលើស្ថានភាពថាតើពេលដែលទៅនឹងគឺជាពេលវេលាសមរម្យសម្រាប់យើងទៅហើយឬនៅចាំបានថាទៅបង្ហាញខ្លួនបង្ហាញមុខទៅពេលក៏បានដែរចាអរគុណច្រើននៅសពពេលវេលានៃកម្មវិធីរបស់យើងមានកំណត់នៅក្នុងវគ្គក្រោយលោកសញ្ញានឹងជួយជំនួយបាត់មានរបស់ខ្ញុំនៅបាត់មានទៀតបន្តទៀត